ខ្ញុំប្រាប់លោកអើប៉ៃមិនបានឈួននោះទេសំបីតលោកក៏ត្រូវគេបោកដែរអើអើប៉ៃមិនបានឈួនទេអញ្ចឹងឬមួយអើប៉ៃកំពុងតែធ្វើពុតជាឈួនមិនខុសទេពឹសឆ្នាំពើកំពុងតែលោកត្រូវនោះត្រូវផឹកឆ្នាំមិនសាប់រលខែប៉ុន្តែតាំងពីអើប៉ៃធ្វើពុតជាឈួនមកលោកមិនបានទៅរកគេនោះទេនៅលើលោកនេះក្រៅពីអើប៉ៃហើយនោះគឺនៅតែមានពេលីទីដែលអាចបន្សាបពឹសនេះហើយនេះអើប៉ៃដឹងថាលោកក៏ចោះចូលជាមួយនឹងត្រកូលីយូហើយគេក៏មានចេតនាចេះឆ្នាំលើលោកបំបែកចេញមកទៀតដើម្បីលោកប្រាប់ដល់ត្រកូលីព្រះអង្គធ្វើត្បិតតែអាវប៉ាយធ្លាប់បំផ្លាញនគរសម្រាប់រាជតែគេមិនបានឈួតមែនទេក៏ទុកថាជាសំណាងរបស់មហាឆេងយើងដែរអញ្ចឹងក៏ទូលបង្គំអ្នកក៏ស្លាប់គ្មានពីបដិសារីធ្វើត្បិតតែយើងនឹងការពិតយូហើយតែលោកព្រមសារភាពប្រាប់យើងយើងប្រកាសជាបោះអាក្រានពីបងប្អូនត្រកូលីឃើញថានៅក្នុងចិត្តរបស់លោកនៅពេលនេះគឺនៅមានយើងយល់ដល់ចិត្តស្មោះរបស់លោកបន្តិចខំបម្រើឲ្យរាជវង្ស40ឆ្នាំយើងទុកជីវិតលោកអព្រគុណព្រះអង្គអព្រគុណព្រះអង្គអព្រគុណព្រះអង្គលោកកុមារនិយាយអីលោកត្រូវសហការជាមួយយើងចាប់បងប្អូនត្រកូលីហើយនឹងបពពួកក្បត់របស់គេទាំងអស់ពេលដែលសម្រេចការនោះយើងឲ្យឲ្យបាយប្រគល់ឆ្នាំមិនសាបចេញមកជៀសវាងខែក្រោយមានទុកលំបាកអព្រគុណព្រះអង្គក្រឡាមកកុំឲ្យអ៊ីហ៊ុនដឹងអីសោះកូនអាសេបាត់ខ្ញុំនេះគង់តែស្លាប់ក្នុងដៃរបស់ពួកឯងហើយតើធ្វើយ៉ាងម៉េចតើធ្វើយ៉ាងម៉េចទៅឯងគិតតែមើលអូយលោកពូមិនចាំបាច់អស់សង្ឃឹមទេខ្ញុំធ្លាប់និយាយហើយមិននាំទុកដល់ពួកដៃខាងសំណាក់ដែលពុកធွာចង់ឲ្យមនុស្សនៅសម្ព័ន្ធជុំឯងដឹងថាមានពូដែលជាប្អូនប្រុសម្នាក់ហើយនេះសមាជិកពិតរបស់លោកពូមានតែពុកធွာខ្ញុំនិងអ៊ីហ៊ួនដែលដឹងពេលនេះពួកយើងចិត្តដកខ្លួនចេញពីក្រុងជឿជិញហើយក៏មិនអាចទុកពូចោលអញ្ចឹងចូលលពូពូទៅជាមួយនឹងពួកយើងតើខ្ញុំនឹងពួកឯងហ៎ហើយខ្ញុំចង់តែធ្វើទាំងពើដែលអាចដាច់ក្បាលជាមួយពួកឯងទីខ្ញុំនៅក្នុងរាជវាំងជាង40ឆ្នាំទៅហើយខ្ញុំទម្លាប់អស់ទៅហើយខ្ញុំទៅខាងក្រៅធ្វើអីបើលពូមិនព្រមចាក់ចេញពីក្រុងជឿជិញទៅហើយអញ្ចឹងពួកខ្ញុំមិនបង្ខំទេប៉ុន្តែខាងស៊ីបានដឹងថាពូលួចបញ្ជូនដំណឹងដល់ពួកយើងជីវិតក្នុងរាជវាំងបន្ទាប់មកនេះមើលទៅមិនស្រួលនោះទេណែអញ្ចឹងចុះខ្ញុំចង្អុលផ្លូវរស់ឲ្យលពូបានទេអូផ្លូវរស់ហ៎ផ្លូវរស់អីទៅឆាប់ទៅសារភាពប្រាប់ខាងស៊ីប្តឹងអំពីពូយើងភ្លាមឯងនិយាយថាឲ្យខ្ញុំទៅប្តឹងពីពូឯងតើមែនទេធ្វើទៅបាត់ខាងស៊ីជាសត្រូវរបស់ពួកយើងតែគេមិនសម្លាប់អើប៉ាយមិនសម្លាប់ដូនជីអ៊ីសៀលើកលែងឲ្យឈិញឆឹងបានគឺបញ្ជាក់ថាគេមានចិត្តលាយអាចអនុគ្រោះដល់អ្វីដែលគេអាចអនុគ្រោះឲ្យទៅលពូបោះអក្រាតពីពួកយើងឲ្យគេដឹងថាពូនៅមានចិត្តស្មោះត្រង់ចំពោះមហាឆេងទៅលួចជួយបញ្ជូនដំណឹងឲ្យពួកយើងប៉ុណ្ណោះគេគួរទៅទុកជីវិតឲ្យពូហើយនេះក៏ទុកថាជាការបោះស្រាយរបស់ខ្ញុំដែលជាក្មួយម្នាក់នេះទៅចុះទៅពូធ្វើតាមខ្ញុំទៅខ្ញុំទៅប្តឹងពីពួកឯងចាន់ឈិញខ្ញុំពិតជាស្មានមិនដល់ថានៅក្នុងដំណាក់កាលស្លាប់រស់បែបនេះឯងមិនបានរត់ភៀសខ្លួនតែម្នាក់ឯងក៏មិនបានឲ្យខ្ញុំទៅលូតអណ្ដូងជាមួយពួកឯងបែរជាឲ្យខ្ញុំទៅប្តឹងពួកឯងទៅវិញការពៀខ្លួនឯងមើលទៅខ្ញុំដែលជាលោកពូនៅក្នុងចិត្តឯងនេះពិតជាត្រូវទុកឯងជាសាច់ញាតិតែម្នាក់ហើយនោះប្រកាសណា
បើសូមបីសាច់ញាតិខ្ញុំក៏មិនខ្វល់តាមមានអីខុសពីសត្វទៅថ្ងៃក្រោយតានៅមានមុខមាត់អ្វីទៅតដើមក្រោមមេឃជាមួយនឹងខាងស៊ីតិចតាចាលោកមតិណែព្រះអង្គនេះនេះក្រៃជារូបរបស់ទូលបង្គំតើលើមើលអាសន់នៅក្បែរនោះមើលលីទីងគូអូអូលីទីងគូព្រះអង្គក្រៃគេជាមេខ្លងប៉ាក់ពួកក្បត់ដែលរិះការតាមចាប់ខ្លួននោះតើមែនទេក្រាបទូលហេតុអីក៏ដូចខ្ញុំខ្លាំងម្លេះពិតមែនមេក្បត់រិះការតាមចាប់ខ្លួនរូបរាងគឺដូចជាលោកបេះបិទអូណែអូណែព្រះអង្គពិតជាជួបខ្មោចហើយព្រះអង្គទូលបង្គំគ្រាន់តែជាក្មេងកំព្រាម្នាក់ចូលរាជវាំងតាំងពីក្មេងនៅក្នុងរាជវាំង30ឆ្នាំទៅហើយមិនដាល់ចេញពីរាជវាំងទីក៏មិនដាល់មានតំណែងតំណងអ្វីជាមួយនឹងមនុស្សនៅខាងក្រៅដែររដ្ឋមិនស្គាល់ទីលីគួស្អីដែរសូមព្រះអង្គព្រះតម្រីមហាក្សត្រយានីក៏មានបន្ទូលជាង10ឆ្នាំមកនេះលោកគឺនៅក្នុងរាជវាំងគឺជារឿងត្រឹមត្រូវក្រៅពីចូលចិត្តលោកលុនបន្តិចប្រមោទ្រពសម្បត្តិហើយតែតោងជាមួយនឹងអ្នកខាងក្រៅស្អាតស្អំល្អប៉ុន្តែលោកមិនអាចមានទំនាក់ទំនងជាមួយនឹងពួកក្បត់លោកសារភី5យើងទើបយើងលើកលែងទួយលោកអូព្រះគុណព្រះអង្គនៅមហាក្សត្រយានីទូលបង្គំអូព្រះគុណខ្លាំងណាស់ក្រាបទូលតាចាព្រះអង្គដូចជាលីជៀនឈិញនិយាយមែនព្រះអង្គមានប្រតិទូលាយអាចអនុគ្រោះអ្វីដែលអាចអនុគ្រោះថ្ងៃក្រោយប្រកាសជាស្ដេចឆ្លៀវវៃមួយអង្គហើយឈៀនឈិញក៏ជាអ្នកពូកែម្នាក់បើគេមិនមិនជាប៉ាក់ពួកក្បត់អាចជួយជ្រុំជ្រែងដល់ព្រះអង្គមិនដឹងជាល្អប៉ុណ្ណាទេនាងចំបក់ចក្រៃនេះរតនាបាត់ហើយសាច់ច្បាំងថំអីហ៊ុនយ៉ាងមិញហើយនៅទេឲ្យចុះឯងវិញនៅទេខ្ញុំតែរកកន្លែងដែលគេចូលចិត្តទៅអស់ហើយគេចាក់ចេញពីរាជវាំងដែរទេមិនអាចទេបើគេចេញពីរាជវាំងប្រកាសជាប្រាប់បងហើយប្រកាសជានៅក្នុងក្រុងនៅឡើយទេអីហ៊ុនចូលចិត្តហោមគេអង្គទៅផ្ទះបាយដែរទេត្រូវផ្ទះបាយមិនតន់បារត់ទេបងនៅទៅភ្លាមណាពួកយើងទៅជាមួយគ្នាទៅរីជប៉ាលីពិតជាល្អណាស់មិនបាច់ខ្ញុំទៅដំណាក់អញ្ជើញរីជប៉ាលីមកចូលរួមពិធីទៀតនោះសពសាយរីកបញ្ជាពីព្រះអង្គជុលដោយបងប្អូនរាជពេទ្យលីហើយនឹងអ្នកមនាងលីចាប់ខ្លួនគិតកោដែលព្រះអង្គម្ចាស់ពីស៊ីចាត់មកមានគុណសម្បត្តិព្រះអង្គគឺបានរៀបចំពិធីជប់លៀងនៅក្នុងសួនច្បារអញ្ជើញបងប្អូនរាជពេទ្យលីនិងអ្នកមនាងលីជប់នេះទៅចូលរួមគយគុណព្រះច័ន្ទជាមួយគ្នាតោះទទួលរៀបជាឡានធំមិនក៏មើលជុំទៅ
ណាទីនេះឯងគ្មានសិទ្ធិនិយាយទេបាទព្រះអង្គមានបន្ទូលហើយមិនអាចធ្វើឲ្យរាជពេទ្យលីហើយនឹងអ្នកមនាងលីពិបាកទេពួកឯងប្រមាណអ្នកសុទ្ធតែអ្នកខ្លាំងនៅក្នុងរាជវាំងគឺត្រូវតែប្រកាសថារាជពេទ្យលីហើយនឹងអ្នកមនាងលីទៅចូលរួមពិធីតាមពេលកំណត់មិនអាចមានពេលឆ្លោះឆ្លួយបានជាដាច់ខាតបាទច្បាប់ខ្ញុំនឹងបងស្រីសៀមតើមិនអត់ទៀតពួកគាត់មិនមែនមានរឿងអីទៅដឹងប៉ុណ្ណោះទេខ្ញុំតែមិនចុះពួកយើងមិនអាចចាំបែបនេះរហូតបានទេមិនបានទេពេលនេះឯងទៅរាជវាំងវិញគឺចូលសងរូបផ្លូវស្លាប់ដោយខ្លួនឯងហើយមិនអញ្ចឹងចេះចុះសាប់អូនតូចឯងនៅទីនេះបងនឹងសាប់អូនយាកលួចចូលទៅក្នុងរាជវាំងមើលមើលតើមានរឿងអីទៅនោះរត់តែមិនបានថែមទៀតពួកបងមិនជួយពីស្ថានភាពនៅក្នុងរាជវាំងទេសម្រាប់ចូលទៅដែលបែបនេះមានតែគ្រោះថ្នាក់តែប៉ុណ្ណោះអ្នកនេះខ្ញុំតែវិញចង់និយាយជាមួយខាងស៊ីឲ្យច្បាស់ហើយថ្មីតែបើតែពួកយើងជាមនុស្សចលងព្រមមិនជួតែពួកយើងមិនបានធ្វើអ្វីរឿងអមនុស្សធម៌អីទេខ្ញុំមិនជឿថាអាប្អូននឹងអាចមិនបែងចែកខុសត្រូវសោះខ្មៅមិនគិតពីមនុស្សចិត្តត្រាពួកយើងទេសោះប្អូនតូចមិញនេះឯងនិយាយថាបងឈួតហើយបងមើលទៅពេលនេះទើបឯងឈួតមែនទេឯងស្មានតែខាងស៊ីនៅតែជាអាប្អូនឡុងឯងតាមមែនទេគេដូចជាបិសាអញ្ចឹងលើកនេះបងជួយស្រាប់នឹងសាប់អូនជីពួកយើងជាមនុស្សរបស់ចលងព្រមមិនជួជាសត្រូវរបស់រាជការឆេងថ្មីតែបើតែឯងនឹងសាច់បងធំធ្លាប់ជួយជីវិតរបស់ខាងស៊ីប៉ុន្តែអាចតែពាក់ព័ន្ធនឹងសុវត្ថិភាពរបស់រាជការឆេងគេគឺមិនអើសិស្សច្បងហ្វាន់សិស្សប្អូនតូចអីបងស្រីហ្វាន់បងប្រជាសំតោមិននេះចាំបាញ់អាស្រាំស្ពឹកដូចជាកុលឆើនៅក្នុងតែរបស់បងព្រោះដឹងថាពួកបងមិនអាយឲ្យខ្ញុំទៅវិញនោះទេតាក្នុងចាក់ខ្ញុំអានកាត់រួចហើយខ្ញុំចង់ទៅវិញជួយបងប្រុសជ្រូកនិងបងស្រីសៀខ្ញុំចង់និយាយជាមួយបងអូនឡើងច្បាស់ពួកបងຕົកចិត្តចាស់ពីយាមក្រៅពួកបងអស់អីហើយខ្ញុំត្រូវទៅសិនហើយប្រយាករប្រអង្គបានឲ្យមនុស្សតែងជើងសិលសៀននិងសេជីងឆឹងទៅចូលរួមពិធីនៅសួនច្បារហើយមើលទៅយប់នេះព្រះអង្គប្រហែលជាចង់ចាត់ការហើយប៉ុន្តែលីអ៊ីហ៊ួនបើជាមិនឃើញទេក្រែងឲ្យមនុស្សទៅមើលលីអ៊ីហ៊ួនហើយមែនទេលីអ៊ីហ៊ួនម្នាក់នេះមានល្បិចកលច្រើនណាស់ចេះក្បាច់គុណសម្រាប់ខ្លួនហើយចេះបដិសមកទៀតអង្គរៈដែលនៅតាមដានគេនោះមិនហ៊ានតាមចិត្តពេកទេទីបំផុតក៏ទៅបានតែព្រះអង្គក៏ដឹងថាលីអ៊ីហ៊ួនបាត់ខ្លួនដែរបាជាមិនចេញរេចបញ្ជាបិទទ្វារក្រុងហើយក៏ឲ្យមនុស្សទៅតាមឆាយឆេនៅក្នុងក្រុងដែរតែព្រះអង្គចង់ត្រាបណិតឲ្យគេមានចេតនាដោះលែងគេតាមមែនទេមិនអាចទេព្រះអង្គមិនល្ងីល្ងើយ៉ាងនេះទេព្រះអង្គពូកែទ្រាំខ្លាំងណាស់មិនបង្ហាញចំណុចខ្សោយចេញមកទេលីអ៊ីហ៊ុនគួរតែមិនទាន់ដឹងខ្លួនថាខ្លួនឯងត្រូវបែកការទេគេមិនព្រមចេញរេចបញ្ជាបិទក្រុងតាមឆាយឆេគឺព្រោះតែទាយដឹងថាជូស៊ឺសៀនហើយនឹងសេជីងឆឹងនៅក្នុងរាជដំណាក់លីអ៊ីហ៊ួនច្បាស់ជាមិនអាចចេញក្រៅរាជវាំងម្នាក់ឯងទេព្រះអាយកាវិភាកសំហាត់ផងណាគឺខ្ញុំម្ចាស់និយាយខុសហើយឯងនេះនេះហៅថាបារម្ភពេកក៏ច្បូកច្បល់ឯងត្រូវមានជំនឿចិត្តចំពោះព្រះអង្គយ៉ាងណាគេជាស្ដេចរបស់មហាឆេងយើងគេអាចបែងចែកធ្ងន់និងស្រាលបាន
េលណាទើបពលិប្រចាំពេញបរមីម្ដងទៀតលើកពេញស្រាឡើងស៊ូមីខីរិចពេលីមិនត្រឹមត្រទីពជាងគូតាហៅលោកថាព្រះរាជបុត្រគ្រូសាជួងពលិឆានទៅជប់នេះតើយ៉ាងម៉េចដែរទេពលិចាន់តុនភ្លុនដូចជាតឹងប្រកបជាស្អាតខ្លាំងហើយគួរឲ្យស្ដាយនៅពីក្រោយក្នុងពលិចាន់នេះដូចជាមានចំហាយពីខៀនដូចជាបំផ្លាញបរិយាកាសពេលហើយរាជបុត្រត្រកូលជូពេលទៅជួបរាជវាំងបរិយាហើយនោះនេះជាលើកទី1ដែលផឹកស្រាមើលព្រះចន្ទជាមួយនឹងយើងវាពិតជាល្អពួកយើងនិយាយគ្នាតាមត្រង់ទៅត្រង់ទៅត្រង់មកខ្ញុំរីករាយនឹងកំដៅជានិច្ចយេស៊ូវលោកនៅក្នុងចិត្តលោកយើងជាស្ដេចបែបណាទេព្រះអង្គមានទេពកោសលជ្រះវៃហើយក៏មានសមត្ថភាពខ្ញុំប្រឹងប្រែងមានចំណេះដឹងខ្ពស់រឿងដែលកម្រមានជាងនេះទៀតមានទឹកចិត្តទូលាយអាចអនុគ្រោះអ្វីដែលមនុស្សធម្មតាមិនអាចធ្វើបានធ្វើត្បិតតនៅក្មេងក៏អាចវឹកហាត់របៀបធ្វើជាស្ដេចបានយ៉ាងស្ទាត់ជំនាញទៀតស្មាមន្តថាព្រះជបុត្រគ្រូសាជូមានពាក្យវាយតម្លៃយើងខ្ពស់ចឹងនេះប៉ុន្តែយើងជឿថាពេលដែលលោកបាននិយាយគឺសត្វតែជាការពិតសត្វតែចេញពីចិត្តរបស់លោកអញ្ចឹងក្នុងចិត្តរបស់យើងវាយតម្លៃលោកយ៉ាងម៉េចទៅពេលនេះខ្ញុំរងចាំស្ដាំលោកក៏មានទេពកោសលនៅក្មេងមានសមត្ថភាពខំប្រឹងប្រែងមានចំណេះដឹងខ្ពស់ទៀតសំខាន់គឺលោកគឺមានចិត្តទូលាយលោកនិយាយថាយើងអាចនឹងអត់អោនឲ្យអ្វីដែលលោកមិនអាចអត់អោនឲ្យគេមនុស្សធម្មតាមិនអាចធ្វើបានប៉ុន្តែលោកអាចធ្វើបានអញ្ចឹងលោកក៏មានសមត្ថភាពធ្វើជាស្ដេចដែរស្មាមម្ដងថាពាក្យវាយតម្លៃចំពោះខ្ញុំខ្ពស់ជាងនេះសោះតើខ្ញុំក៏ជឿថាព្រះអង្គមានព្រះបន្ទូលនេះគឺចេញពីចិត្តស្មោះតែម្ដងមិនខុសទេពួកជើងពីរនេះគួរតែមានចិត្តស្មោះទុកថាយល់ចិត្តគ្នាមកពួកជើងអាចសិនជាឡបលោកមានសមត្ថភាពនោះគួរតែដឹងថាកូនប្រុសធ្វើការគួរតែស្របតាមព្រំលិខិតនឹងពេលវេលាដែលប្រឆាំងជាមួយនឹងទេវតានឹងតាមស្ថានភាពទីច្បាស់ជាចាញ់មិនខុសទេអ្នកដែលជាស្ដេចគឺទេវតាជាអ្នកកំណត់តែពេលវេលានិងវាសនាមិនមែនជាអ្នកកំណត់នោះទេព្រះអង្គខំប្រឹងរៀនសូត្រតាំងពីតូចគួរតែដឹងថាក្នុងប្រវត្តិសាស្ត្រគ្មានមនុស្សដែលមិនប្រកែអាចគ្រប់គ្រងភូមិភាគកណ្ដាលបានយូរនោះទេទោះបីជាកងទ័ពជាសេះរបស់ម៉ង់ហ្គោលដណ្ដើមយកទឹកដីមហាសុងបកកាននគរយានឡើងតែការគ្រប់គ្រងរបស់នគរយានគឺរកុះរកើរហូតទូបង្ខំចិត្តក៏មិនអាចទ្រាំបាន100ឆ្នាំដែរនគរយានមិនអាចឆ្លងផុត100ឆ្នាំបានសំខាន់គឺចាញ់ក្រងស្ដាច់គ្រប់ចំនួនរបស់រាជការយានគឺសិតតែបិទជំហានខ្លួនឯងមិនព្រមរៀនសូត្រពីភូមិភាគកណ្ដាលគិតតែពីប្រើអំណាចគៀបសង្កត់ប៉ុន្តែជាងមិនដូចគ្នានោះទេជាងអាចប្រជុំជាមួយនឹងមនុស្សដែលប្រកែខំប្រឹងជំរុញដល់ម៉ានហើយនឹងហានដល់ថ្នាក់ប្រជារាស្ត្រហើយត្រូវបញ្ចូលគ្នាទៀតដើម្បីអភិវឌ្ឍរួមគ្នាដល់ពេលនោះប្រជារាស្ត្រជាគ្រួសារតែមួយព្រះអង្គមានមហិច្ឆតាធំធេងទូបង្គំសរសើរដើមឡើយពួកយើងគឺជាសត្រូវធំប៉ុន្តែទូបង្គំជូនពរឲ្យព្រះអង្គអាចនិយាយហើយធ្វើដោយស្មោះមកទូបង្គំថ្វាយព្រះអង្គវាពេញព្រះអង្គក
ម្រោះបានពួកយើងនៅអង្គុយទីនេះផឹកស្រាមើលប្រច័ណ្ឌជាមួយគ្នាណាយល់អទូបង្គំរំឲ្យព្រះអង្គមើលទៅយ៉ាងម៉េចដែរទៅក្រាបទូលឡងរាជបុត្រគ្រូសាជូចេះទាំងវិជ្ជាគុណព្រមទាំងអសរសាស្ត្រជាធ្លាប់ឃើញជំនាញរបស់លោកច្រើនណាស់បើអាចឃើញរបាំងលោកបន្តិចនោះអញ្ចឹងគឺជារឿងរីករាយមួយព្រះអង្គចាប់តាំងពីខ្ញុំម្ចាស់ចូលរាជវាំងមកដែលសាតបានព្រះអង្គមើលថែខ្ញុំម្ចាស់អរប្រគុណខ្លាំងណាស់ពេលនេះចិត្តបែកគ្នាហើយទុកឲ្យខ្ញុំម្ចាស់រំរបាំថ្វាយព្រះអង្គជាលើកទី1ក៏ជាលើកចុងក្រោយដែរចា៎អ្នកមនាងលីយករបស់មលីជាងទុកថាមានចិត្តល្អអង្គអូនឡងបងប្រុសជ្រូកអ្នកទាំងពីរកំដៃគ្នាអស់សមិនថាអ្នកណាសម្រាប់អ្នកណាទេក៏ខ្ញុំមិនអាចត្រាំបានដែរព្រះពុទ្ធសាសនាថារសាផងព្រះពុទ្ធសាសនាឈើនេះក៏អាចធ្វើជាអាវុធបានដែរប្រកបវិញវិជាគុណនៅភូមិភាគកណ្ដាលយើងជ្រៀតជ្រែកខ្លាំងណាស់ហាក់ដល់ព្រំដែនធ្វើបំផុតផ្ការីស្លឹកឈើជ្រុះសុទ្ធតែអាចធ្វើឲ្យគេរបួសបានព្រះអង្គអពលនាំមកណៃទេស្មមដល់ថាដល់ពេលនេះហើយនាងលះបងជួយយើងទៀតបងប្រជ្រុងបងខ្លាប់សញ្ញានឹងខ្ញុំថាបងមិនអាចធ្វើបានបងអពលទេបងមិនបានសម្លាប់គេទេបងស្មានតែឯងធ្លាក់ក្នុងដៃរបស់គេហេតុនេះដាក់ពឹងនៅលើសត្វប្រការចង់ឲ្យគេមានពឹងហើយក៏ដោះលែងឯងចាំអេណានថ្នាំមិនសាមឲ្យតែគេព្រមដោះលែងយើងបងនៅប្រកុលថ្នាំមិនសាមចេញមកព្រៀងដាក់មិនឯទេជិមពីអាសត់មៀតនាងឯជាងអីហ៊ុនមុននេះអញទៅណានឹងពួកយើងបារម្ភពីអញសឹងស្លាប់មុននេះខ្ញុំអញចេញពីរាជវាំងជួបនឹងបងស្រីហ្វានតើខ្ញុំដឹងថាពួកបងមានគ្រោះថ្នាក់ខ្ញុំត្រឡប់មកវិញលើកនេះគឺចង់ស្លាប់រស់ជាមួយពូបងសេចក្តីបងធំសូអធូបាត់ទៅហើយទីហ៊ុនឯងមកគួរណាមកវិញទេខាងស៊ីបានរៀបចំសំណាញ់មេឃដីហើយពួកយើងរត់រួចនោះទេអបអនឡងលោកប៉ាជីចង់សម្លាប់ពួកយើងប៉ាត់មែននេះមហាក្សត្រយ៉ាងនេះចេះរៀបបញ្ជីត្រូវឆាប់បពុះក្បត់នឹងពួកនាងឯអស់ណោយើងមិនសមឲ្យលោកដោះលែងពួកយើងទេតែខ្ញុំមានសំណងពោមួយប៉ុណ្ណោះសម្រាប់ខ្ញុំចាំតែសម្រាប់ខ្ញុំចាំដល់ផ្ទាល់ដៃអ
ព្រះអង្គព្រះអង្គយ៉ាងមិនទៅឲ្យអាយុយគ្រាគេទៅបាទបាទតោះឈប់បោះឈប់ចំណាយកម្លាំងទៅអ្នកទៅបីរំរួយនោះទិញជួយសសិនឌីអ៊ីហ៊ុនសេឈិនឈិនអ្នកទាំងបីគឺជាសន្តិក្នុងទ្រុងឈប់សម័យចំប្រឆាំងទេបើអ្នកទាំងបីព្រមចុះចូលជាមួយនឹងពួកយើងជាមិនប្រកាន់រឿងចាស់នោះទេព្រះអង្គគួរតែទុកឲ្យទូលមកគុំចាប់ខ្លួនប៉ាក់ពួកអតីតមេនេះឲ្យអស់ទៅហើយចេញក្រាបទូលជួយសសិនឌីអ៊ីហ៊ុនហើយនឹងឈិនឈិនអ្នកទាំងបីអ្នកស្ដាប់ឲ្យច្បាស់ថ្មីត្បិតតែអ្នកទាំងបីជាដិតមេប៉ុន្តែបើសិនជាពេលនេះសម្រាប់អ្នកទាំងបីអ្នកទាំងបីអ្នកយល់ថាយើងជាស្ដេចព្រៃផ្សាយចូលចិត្តកាប់សម្លាប់គេឯងហើយនេះយើងសម្រេចចិត្តថាផ្ដល់ឱកាសឲ្យពួកអ្នកទាំងបីម្ដងអះបងឡងឡងក៏និយាយថាឡងចង់ដល់ឯងពួកយើងឯងបងអ្នកទាំងបីយល់ថាយើងជាស្ដេចល្អអាចសាងសំណាងជូនដល់ប្រជារាស្ត្រអញ្ចឹងយើងសង្ឃឹមថាអ្នកទាំងបីនៅទីនេះជួយដល់យើងបង្កើតសន្តិភាពមួយបើសិនជាអ្នកទាំងបីមិនព្រមទេនោះអញ្ចឹងយើងក៏ដោះលែងអ្នកទាំងបីដែរសិនយាថ្ងៃនេះលោកធ្វើចិត្តលែងដោះលែងពួកយើងក្រោយដល់ចង់បបាយសម្ព័ន្ធជុំវិញរបស់យើងបន្ទាប់មកក៏ចាត់ការពួកយើងម្ដងម្នាក់ម្ដងម្នាក់ជួយសសិនលោកកុំធ្វើខាត់បងទឹកចិត្តរបស់យើងសោះបើលោកនៅតែមិនភ្ញាក់រលឹកទៀតទេនោះខ្លាំងតែទឹកដីមិនទាន់បង្កើតផងក៏ត្រូវស្លាប់មុនអស់ទៅហើយបានអ្នកទាំងបីមិនចង់ទេអញ្ចឹងពួកយើងដល់លេខអ្នកទាំងបីបានតែចេញពីរាជវាំងហើយពេលនេះអ្នកទាំងបីមិនមែនជាមិត្តភក្តិរបស់យើងទៀតទេសៀនយាថ្ងៃនេះលោកដោះលែងខ្ញុំគង់តែមានថ្ងៃណាមួយលោកនឹងស្ដាយក្រោយមិនខានក្រែងលោកធ្លាប់និយាយថាយើងមានចិត្តទូលាយអាចអនុគ្រោះអ្វីដែលគួរមិនអនុគ្រោះយើងគឺដូចជាលោកអញ្ចឹងបែងចែកគំនុំនិងគុណច្បាស់លាស់អ្នកទាំងបីធ្លាប់ជួយជីវិតរបស់យើងអញ្ចឹងយើងទទួលគុណដល់អ្នកទាំងបីដល់លែងអ្នកទាំងបីទុកថាជាការសងគុណបងប្រជ្រុងលោកអាម៉ាត់នេះត្រូវស្លាក់ពើរបស់បងហើយឲ្យថាមិនសាប់ទៅគាត់ផងទៅកុំសម្លាប់ជនគ្មានកំហុសអីព្រះអង្គមានត្រូវរបួសដែរទីថ្នាំនេះទុកឲ្យទូលមកគុំសាកមុនបើមានប្រសិទ្ធភាពទូលមកគុំនឹងទុកឲ្យព្រះអង្គខ្ញុំមិនដឹងទីខ្ញុំពេលអាសុនមីហាលីតហ្វូមនេះលោកក៏ព្រមលះបង់ដើម្បីជួយយើងលោកគឺសាសំលើកលែងទូទូលមកគុំបដូរស្លាប់ស្មោះត្រង់ចំពោះព្រះអង្គសាធុងក្រាបទូលសពសាយបញ្ជារបស់យើងដោះលែងលីអ៊ីហ៊ុនជូសសិនជិនសិឈិនអាចិនព្រិជ្ជវាំងក្នុងរយៈពេល3ថ្ងៃមិនអោយដេញតាមនោះទេ3ថ្ងៃក្រោយពួកគេជាសត្រូវរបស់យើងតែបើប្រទះឃើញត្រូវចាប់ខ្លួននិងសម្លាប់ចោលពួកឯងស្នាប់លឺហើយនៅដោះលែងពួកគេទៅពេលនេះចង់ទៅឬមួយក៏ចង់ទៅតាមចិត្តអ៊ីហ៊ុនទៅជាមួយបងថាអ
្រះអង្គគឺជាស្ដេចមួយនគរហេតុអីក៏មិនគិតពីសវត្ថិភាពរបស់មហាឆេងអញ្ចឹងព្រះអយ្យកាទុំគុំមិនបានកាមិនគិតពីសវត្ថិភាពមហាឆេងព្រះអង្គបានលែងខ្លាឡើងភ្នំវិញច្បាស់ណាស់ព្រះអយ្យកាសម្រាប់មនុស្សគឺងាយស្រួលសម្រាប់ចិត្តមនុស្សគឺពិបាកជួសសរសៀនជាអ្នកខ្លាំងចេះវិជ្ជាគុណនិងអសរសាស្ត្របើឲ្យគេធ្វើកាយមហាឆេងយើងប្រកាសជាសំណាងរបស់ពួកជិងចុះបើគេមិនចុះញោមវិញនោះជិងយើងដកថ្មិញពួកគេកាត់ក្រញាំរបស់ពួកគេចោលសត្វខ្លាមួយក្បាលតែគ្មានថ្មិញអត់ក្រញាំគ្មានអ្វីគួរខ្លាំងនោះទេគេជារាជវត្តរបស់អតីតមេមានតែអូទាញគេទើបទុកថាប្រមូលមនុស្សដែលពិតប្រកបនេះទើបបានវាប្រសាពិតជាកិតគូបានវែងឆ្ងាយមែនព្រះអាយកាក៏អន់ជាងព្រះអង្គដែរទេបំផុតប្រសិទ្ធភាពឆ្នាំរបស់ឆ្នាំនេះអស់ហើយសិស្សប្អូនតូចចូលរិទ្ធិវាំងពីយាមតើហើយមិនក៏គេមិនទាន់មកវិញអញ្ចឹងមិនមែនជួបនៅបាត់ហេតុអ្វីទេដឹងខ្ញុំត្រូវតែជួយគេឲ្យទៅបានអេពេលនេះអញតែសាក៏គ្មានប្រយោជន៍ដែរប្រសិទ្ធភាពឆ្នាំតែតកឡងផត់មើលទៅគឺមួយសន្ទុះទៀតតែពួកយើងដាស់ហាត់ដោយសេរីបានសិស្សច្បងហ្វានខ្ញុំអញសំបល់រួមបានទេរឿងអីតើរឿងដែលខ្ញុំនាំសិស្សប្អូនតូចបង្រត់នោះសូមបងកំប្រាប់អ្នកណាឲ្យសោះតាមពិតមិញនេះខ្ញុំល្ងីល្ងើមួយពេលពេលនេះខ្ញុំបានឃើញមនុស្សចិត្តណាពិតរបស់សិស្សប្អូនតូចចំពោះសិស្សច្បងធំហើយខ្ញុំធានាថាថ្ងៃក្រោយមិនអាចគិតផ្ដេសផ្ដាសទេຕົកចិត្តចុះបងមិនចង់បំផាមនុស្សចិត្តណាឯងជាមួយសិស្សច្បងធំទេម្យ៉ាងទៀតរឿងរបស់បងនឹងអូអេងឈីឯងក៏បានជួយនាយបងរហូតដែរបងអរគុណឯងណាសិស្សច្បងហ្វានកុំនិយាយអញ្ចឹងអីបងប្អូនយើងធំឡើងជាមួយគ្នាធ្វើត្បិតតែមិនមែនជាបងប្អូនមកកើតតែស្និទ្ធស្នាលជាងបងប្អូនទៅទៀតមើលថែគ្នាទៅវិញទៅមកក៏ជាការគួរដែរមានមនុស្សមកហើយសិស្សច្បងធំសិស្សច្បងធំសិស្សច្បងស៊ីសិស្សប្អូនទីបំផុតនឹងទាំងបីផាត់គ្រោះថ្នាក់ហើយមកនេះធ្វើឲ្យខ្ញុំនឹងសិស្សប្អូនជាអន្តរសាខ្លាំងណាស់ទីនេះមិនអាចនៅយូរទេពួកយើងចាក់ចេញទៅឲ្យឆាប់ឡើងឡោះឆោខាងស៊ីដោះលែងអ្នកទាំងបីដែលបែបនេះហើយតំហំចិត្តរបស់គេនេះពិតជាគួរឲ្យស្ញប់ស្ញែងមែនគេក្រានធ្វើតាមជូកលៀងអនុវត្តយុទ្ធសាស្ត្រធ្វើពុតជាដោះលែងហើយក៏ចាប់មកវិញប៉ុណ្ណោះចង់សម្រាប់ពួកយើងប្រមាណអ្នកគឺងាយស្រួលណាស់បើអស់ទាញពួកយើងបាននោះមហាឆេងគេនឹងនឹងនោះហើយសាច់ច្បាស់និយាយត្រេពួកយើងមិនអាចត្រូវល្បិចស្នៀតរបស់ខាងស៊ីពង្វក់បាននោះទេសាច់បងតូនអញចាំមិននឹងមើលតែដូចជារឿងឯនៅក្នុងចិត្តអត់ទេខ្ញុំក្រានតែយល់ថាពួកយើងខំប្រឹងរៀបចំមកយកយ៉ាងនេះត្រាស័ព្ទបងអស់ហើយសាច់បងបងដឹងថាឯងកំពុងតែគិតអ្វីហើយថ្ងៃនេះឯងអាចសម្រេចចិត្តមកជាមួយនឹងពួកយើងបានបងសប្បាយចឹងសង្ឃឹមថាបន្តមកឯងអាចកែសម្រួលទឹកចិត្តរបស់ឯងបានត្រឡប់មកនៅកាលពីមុនវិញ
ឈប់ធំឋានសៀនសួយនេះក៏ជាទីតាំងរបស់ពួកយើងដែរមិនខុសទេសំណាល់អននៅលើភ្នំសៀនសានពួកយើងបានរៀបចំកន្លែងមួយទៅហើយនេះគឺជាស្លាកព្រលឹងរបស់ព្រះអង្គនិងម្ចាស់ស្ត្រីចុងក្រោយរបស់មហាមេងហើយនេះគឺជាស្លាកព្រលឹងរបស់ម្ដាយឯងហើយនិងអ្នកផ្សេងទៀតសុទ្ធតែជាមត្រីស្មោះត្រង់របស់មហាមេងយើងមានខ្លះព្រោះតការពីឯងដែលជាទីរក់នៅឆ្នាំនោះត្រូវកងទ័ពឆេងតាមសម្លាប់មានខ្លះជាកងទ័ពដែលត្រូវពលីព្រោះតែបង្កើតមហាមេងអាហ៊ុនបើព្រលឹងរបស់ពួកគេបានដឹងថាអ្នកចំនួនក្រោយរបស់មហាមេងដែលពួកគេបានបដូរជីវិតទៅការពារនោះមិនត្រឹមតែមិនចង់សងសឹកឲ្យពួកគេទីនៅស្រឡាញ់សត្រូវដ៏ធំរបស់ពួកគេទៀតឯថាព្រលឹងរបស់ពួកគេបិទភ្នែកចិត្តដែរទីតើពួកគេប្រមាថឯងយ៉ាងម៉េចដែលអស់ម្ចាស់ជីឈប់ខឹងទៅអាហ៊ុនក៏គ្មានចេតនាចង់ក្បត់នឹងពួកយើងដែរគ្រាន់តែចាញ់ល្បិចកលខាងស៊ីដោយមិនដឹងខ្លួនប៉ុណ្ណោះត្រូវមនុស្សចេតនាខ្លៃខ្លាយរបស់ពួកគេពងពួកប៉ុណ្ណោះអាហ៊ុនណាមិនក៏ឯងល្ងងយ៉ាងនេះអញ្ចឹងឯងមិនអាចជឿលើស្នេហានិងមេត្តាធម៌របស់ស្ដេចមួយអង្គបានទៅនេះគឺជារបស់ដែលសពិចសពលបំផុតនៅលើលោកគឺសំណាងល្អដែលអាហ៊ុនបានចាក់ចេញពីក្រុងជីជីញហើយមិនជួបនឹងខាងស៊ីទៀតគេនឹងភ្ញាក់ខ្លួនឡើងវិញល្អអាហ៊ុនពេលនេះឯងស្បត់ពីពលលើចំពោះមុខគ្រួសារទាំងអស់គ្នាទៅពីពេលនេះតទៅមិនត្រូវខ្វល់ពីខាងស៊ីទីមិនត្រូវមានចិត្តចំពោះគេទីផ្ដាច់ទំនាក់ទំនងជាមួយគេមិនជាងនោះឯងនឹងធ្លាក់ទៅឋាននរកមិនអាចចាប់ជាតិបានជារៀងរហូតខ្ញុំមិនអាចស្បាត់បែបនេះបានទេពេលប្រកខ្ញុំធ្វើមិនបានទេខ្ញុំធ្វើបែបនោះគឺកុហកគ្រូទាំងអស់គ្នាយ៉ាងទៀតខ្ញុំក៏ខ្លាចធ្លាក់នរកមិនអាចចាប់ជាតិបានជារឿងរហូតដែរឯងព្រះអង្គម្ចាស់ស្ត្រីអូនសំឡាញ់អ្នកក្លាហានទាំងអស់លីងទីគួខ្ញុំអប់រំកូនមិនបានល្អមិនគប្បីចំពោះលោកទីព្រលឹងរបស់លោកក៏មិនអាចបិទភ្នែកចិត្តលីងទីគួខ្ញុំពេលនេះមានមុខមាត់អ្វីរស់នៅលើលោកនេះល្អខ្ញុំនឹងចុះទៅឋានរក់កំដរអ្នកទាំងអស់គ្នាក្នុងពេលនេះភ្លាមអ្នកម្ចាស់លោកមិនអាចខាត់ខ្ញុំទេលោកថយចេញទៅបងខ្ញុំខុសហើយខ្ញុំសំស្បាត់ខ្ញុំស្បាត់តាប់បានទេតែខ្ញុំត្រូវតែបដិសម្ដីទៅបីពុកមិនចេះប្រឹងក៏ពុកមិនបាច់ចុះទៅឋានរក់កំដរពួកគាត់ដែរគឺឲ្យខ្ញុំស្លាប់ចុះទៅឋានរក់សំទោសពួកគាត់ចុះចុងឯងនិយាយទៅទេវតាទាំងអស់គ្នាដនតាទាំងអស់គ្នាលីអ៊ីហ៊ុនខ្ញុំសុំស្បន់ថ្ងៃក្រោយខ្ញុំនឹងខំប្រឹងមិនកាត់ដល់គេខ្ញុំខំប្រឹងបំភ្លេចគេចោលខ្ញុំខំប្រឹងមិនជួបគេទេបងខ្ញុំមិនបំភ្លេចគេមិនបានទេនោះខ្ញុំនឹងយកគេលាក់ទុកនៅក្នុងទ្រុងជ្រូកទៅមួយដែលនៅក្នុងចិត្តមិនអាចព្រួយទៅគេហើយប៉ះពាល់ដល់គ្រូទាំងអស់គ្នាហើយនឹងសាច់ញាតិទាំងអស់នោះទេ
ក៏មិនអាចព្រួយទៅគេហើយប៉ះប៉ះដល់កិច្ចការបង្កើតនគរមហាមែងយើងដែរបើសិនជាល្មើសនឹងពាក្យសម្បត្តិនេះចឹងឲ្យខ្ញុំហប់អង្កាមអស់មួយជីវិតគ្មានសំណាងហប់អាហារឆ្ងាញ់នៅក្នុងលោកនេះតទៅទៀតមួយជីវិតនេះបានត្រឹមតែស្លៀកឈុតសាមញ្ញគ្មានសំណាងស្លៀកខោស្អាតស្អាតដែលនៅក្នុងលោកនេះទៀតឲ្យខ្ញុំផ្លាយតែជាស្រីរូបអាក្រក់មានឆ្លកកញ្ចក់អ្នកណាឃើញហើយអ្នកនោះក៏ស្អប់ខ្ពើមដែរអើអៃតានេះទុកជាពាក្យសម្បត្តិអីទៅលោកគ្រូពាក្យសម្បត្តិនេះនិយាយចំពោះពួកយើងប្រហែលជាមិនទុកជាអ្វីទេតែសិស្សប្អូនតូនចូលចិត្តហូបអាហារឆ្ងាញ់នៅក្នុងលោកនេះពាក្យសម្បត្តិនេះនិយាយចំពោះគេគឺពឹសពលជាងការស្លាប់ទៅទៀតពុកធំលោកគ្រូទាំងអស់តបតាអ៊ីហ៊ុនមិញប្រេះប្រាសតែចំពោះមុខកិច្ចការធំបែបនេះគេមិនហ៊ានធ្វើប្រេះប្រាសទេក៏ហក់អ្នកទាំងអស់គ្នាក៏គ្មានដែរម្យ៉ាងទៀតពាក្យថាមនុស្សចិត្តណាមិនមែនថាមានក៏មានថាគ្មានក៏គ្មាននោះទេអ៊ីហ៊ុនអាចធ្វើសម្បត្តិបែបនេះក្នុងចិត្តគឺភ្ញាក់ខ្លួនដោយពិតប្រាកដសូមលោកគ្រូទាំងអស់គ្នាអធិស្ឋានឲ្យគេផនទៅចុះអ្នកអង្គម្ចាស់ជីងរាជបុត្រនិយាយត្រូវមិនយូរប្រហែលទេអាហ៊ូននឹងបំភ្លេចមនុស្សម្នាក់នឹងចោលហើយប៉ុន្តែគេគ្រាន់តែនិយាយថានឹងខំប្រឹងធ្វើឲ្យបានចុះបើគេធ្វើមិនបានវិញតាំងមួយជីវិតខ្ញុំនេះខ្លាចបំផុតមិនមែនស្លាប់ទេខ្ញុំគឺមិនបានហូបអាហារឆ្ងាញ់មិនអាចស្លៀកពាក់ស្អាតខ្លាចជាស្រីរូបអាក្រក់ខ្ញុំអត់ស្បាត់ពើពលយ៉ាងនេះទៅហើយបើពុកនៅមិនពេញចិត្តទៀតនោះអញ្ចឹងពុកសម្រាប់ខ្ញុំចាល់តែអីអ្នកអមចាស់ខ្ញុំមានវិធីមួយមិនត្រឹមតែធ្វើអ្នកទាំងអស់គ្នាទុកចិត្តបានក៏អាចធ្វើអ៊ីហ៊ុនស្ងប់ចិត្តដែរមិនអាចគិតអ្វីប្រេះផ្ដាសទៀតទេវិធីអីទៅបើអាហ៊ុននិងព្រះរាជបុត្របានភ្ជាប់ពាក្យទៅហើយម្យ៉ាងទៀតពួកគេក៏ដល់អាយុរៀបការកុំអើគិតពីការបង្កើតមហាមេងអីគឺឲ្យពួកគេឆាប់រៀបការទៅគឺវាល្អទាំងសងខាងទេតើមែនទេហេនេះក៏ជាវិធីល្អមួយដែរអញ្ចឹងរឿងនេះគឺសម្រាប់ចឹងចុះ3ថ្ងៃក្រោយរៀបមង្គលការព្រះរាជបុត្រនិងអ៊ីហ៊ុនចាំប្រងយើងសាច់តែតើនេះអាចផឹកបានតែស្លឹកតែមិនធន់ចេញអស់ផងព្រះអង្គខ្ញុំម្ចាស់បដោពេងមួយទៀតមិនចាំបាច់បដោចេញទៅព្រះបើអ៊ីហ៊ុននេះនៅណាទេនេះនៅថៃជិងកំពុងនៅនាងដែរទីនាងក៏នឹកជាងដែរមែនទីអាប់អនឡងពេលនេះខ្ញុំកំពុងតែនឹកដល់លោកលោកមាននឹកដល់ខ្ញុំដែរទេក្រៅខ្ញុំមិនអាចនឹកដល់លោកបានទៀតទេມັນចឹងមួយជីវិតខ្ញុំនេះມັນអាចហូបអាហារឆ្ងាញ់ស្លៀកខោស្អាតស្អាតបានទៀតនោះទេខ្លាំងតែជាស្រីរូបអាក្រក់ដែលសម្បីកញ្ចក់ក៏មិនហ៊ានឆ្លមមើលដែរ
បងធំបងពិតជាចង់រៀបការជាមួយបងប្រុសជូករបស់នាងហើយក៏បំភ្លេចខ្ញុំអើយថាចាញ់តើខ្ញុំមិនចង់ឃើញលោកតែចាញ់តើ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 សពអូនតូចបងដឹងតែឯងស្អប់បងតែបងមិនអាចចាញ់ទេបងបងប្រុសជីបងយកច្រឡំហើយខ្ញុំមិនបានដេញបងទេអេបងស្លៀកពាក់បែបនេះបងចង់ទៅណាបងគឺមកដល់លែងឯងដល់លែងខ្ញុំហ៎សិស្សប្អូនតូចបងដឹងតែឯងមិនចូលចិត្តបងទេមិនអាចទៅជាមួយបងតែបងក៏ដឹងថាតាពិតឯងក៏មិនស្រឡាញ់សិស្សច្បងធំក្នុងចិត្តគឺមិនចង់រៀបការជាមួយគាត់ត្រូវទេខ្ញុំឯងទៅធ្វើខាងក្រោយបងបានរៀបចំសេះលឿនមួយក្បាលឲ្យឯងហើយប៉ុន្តែអីទៅឱកាសមិនអាចបាត់បង់បាននោះទេបើឯងមិនចង់ឃើញឪពុកឯងសម្រាប់ខ្លួននៅមុខឯងមានតែអាចលួចរត់តែប៉ុណ្ណោះពុំនោះទេឯងពិតជារៀបការជាមួយសិស្សច្បងធំមែនដល់ពេលនោះឯងនឹងស្ដាយក្រោយអស់មួយជីវិតសិស្សប្អូនតូចឆាប់ឡើងទៅសិស្សប្អូនតូចសិស្សប្អូនជីជប់យ៉ាងនេះហើយអ្នកទាំងពីរចង់ទៅណានឹងអេបងស្រីហ្វានគឺបងឯងខ្ញុំខំតែភ័យសិស្សប្អូនតូចឮថានៅខាងក្រៅភ្នំមានអំពិលអំពែកឲ្យខ្ញុំជូនគេទៅចាប់ពីបីក្បាលតាមមែនទេនៅភ្នំមានអំពិលអំពែកមកពីណាទៅបងមើលទៅឯងគឺចង់នាំសិស្សប្អូនតូចរត់ទៅដឹងបងស្រីហ្វានខ្ញុំសំបបបងបងឲ្យខ្ញុំទៅទៅសិស្សប្អូនតូចមិនមែនបងមិនចង់ឲ្យឯងរត់ទេលោកគ្រូធំបានស្មានដឹងថាឯងប្រហែលជារត់គេចខ្លួនហើយហាត់នេះឲ្យបងមកមើលឯងជាពិសេសសិស្សច្បងហ្វានបងនឹងអ៊ូអ៊ីងឈីក៏ស្រឡាញ់គ្នាមិនអាចនៅជាមួយគ្នាបានខ្លួនឯងមិនចង់កុំដាក់ទោសឲ្យគេទៀតអីដោះលែងសិស្សប្អូនទៅសិស្សប្អូនតូចថ្មីស្បិតតាំងពីតូចមកពុកបងស្រឡាញ់ឯងធ្វើបងគុំគួនក្នុងចិត្តរហូតតែបងស្រឡាញ់ឯងដូចជាប្អូនស្រីមិនកាត់អញ្ចឹងក៏សង្ឃឹមថាឯងមានសុភមង្គលដែរអាយឯងតែចុះតែពេលនេះកំជីសេះអីកុំឲ្យភ្ញាក់ផ្អើលដល់ពួកលោកគ្រូចាំដាក់ទៅដល់ឆ្ងាយតិចហើយចាំជីបងស្រីហ្វានអរគុណបងតោះទៅសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត秋两岸